តាមផ្លូវគេហៅថាទៅចកាតរេណាបងប្អូនអើយមើលផ្លូវហើយនេះដល់កឲ្យនេះគាត់ថាមិនឈើឯងបងប្អូននេះអូទឹកស្អាតចៃម៉ាយនេះអូទៅនេះអានេះទៅចកាតរេនេះណាមិនមែនទឹកបោះតង់បោះអីបងប្អូនតែមើលផ្លូវហើយដល់កបាទឥឡូវរៀបរោបនេះជិះគោយន្តទៅកាត់ត្រេនបងប្អូននេះកាត់ត្រេននៅក្នុងចកាហ្នឹងប៉ុន្តែតើយកគោយន្តទៅដឹកបាទនេះតិចទៀតតកង់មកហើយបាទកង់កំពុងតែរៀបចំហើយបាទយើងមានខេងមានអីដាក់ទៅទុកទៅដឹកហើយបរិយាកាសល្អមែនទេនេះតើឥឡូវយើងរៀបរោបទៅហើយនេះឥឡូវតកង់កំពុងតែបច្ឆេះគោយន្តហើយបាទដើម្បីរៀបរោបទៅកាត់ត្រេនឥឡូវយើងចេញដំណើរទៅការត្រេនបាទកាច់ចកោតកាច់ពេសិនអូតែគេមន់ច្រើនណានេះសិតតមន់បងប្អូននេះខ្ញុំមកលេងចកាពួកម៉ែណាមិនមែនចកាខ្ញុំអីទេគាត់ថាមកលេងចកាគេហើយស្របពេលដែលគេត្រូវកាត់ផ្លែត្រេននេះអូមន់ច្រើនមែនទែនស្អីស្កាត់ហើយនៅក្នុងហ្នឹងមិនមែនមានតែចកាត្រេនទេបងប្អូនចកាគាត់តាមថ្ងៃដែរគាត់ថាថ្ងៃឆ្នាំនេះអត់ដល់ទេបាទនេះផ្លូវទៅហើយបាទចំសัตว์មិនមន់ទេអីខ្ញុំស្មានតែមន់តើសត្វទាប្រៃមែនបាទនេះចកាត្រេនគាត់បងប្អូនហើយមកពេលល្ងាចចេះអារម្មណ៍ស្រស់ស្រាយមែនទេបងប្អូនទេសភាពព្រៃភ្នំអីចឹងណានិយាយទៅស្រស់ស្រាយមែនទេមកស្មាននេះមិនឃើញសត្វសត្វព្រៃសត្វអីកប់ចាបរិចអីចឹងណាបងប្អូនច្រើនបាទនេះមកដល់កន្លែងដើមត្រេនហើយបងប្អូនចាំមើលថាគាត់ទៅកាត់នៅដើមណាខ្ញុំក៏អត់ដែរមកលេងចកាគាត់ដែរហើយនេះជាលើកទី1របស់ខ្ញុំហើយដែលមកមើលគេកាត់ត្រេនកាត់អីប្រមូលផលអញ្ចឹងណាបងប្អូនឆ្លាប់តែមករកដងហ្នឹងឃើញគេលក់នៅខាងក្រៅអីទេអត់ដែរបានចូលមកដល់មើលកន្លែងគេកាត់ទេបាទអូខេនេះឥឡូវយើងមកដល់កន្លែងកាត់ត្រេននេះបងប្អូនផ្លែទូចល្មមទេតែមូលស្អាតមែនទែនហ្មងឥឡូវគាត់ចាប់ផ្ដើមកាត់បន្តហើយត្រេននេះគឺជាឆ្នាំដំបូងដែលគាត់ទទួលបានផលបងប្អូនហើយសាច់ឆ្ងាញ់មែនទែនមិញខ្ញុំញ៉ាំទៅសាច់ឆ្ងាញ់ផ្លែឡើងល្អខ្ញុំចាប់ផ្ដើមគោះហើយគេគោះសិនបងប្អូនមុននឹងកាត់ភាសាគេចង់ដឹងថាវាចាស់ល្មមកាត់បាននៅសាក់លិតមើលផ្អែមអត់ផ្អែមគេថាអត់លិតមើលនេះគេថាគេលិតផ្អែមអត់ផ្អែមអូផ្អែមមែនណាផ្អែមមែនចាំមើលខ្ញុំសាក់លិតមួយមើលផ្អែមគេថាអត់ខ្ញុំអត់សូវជឿទេថាគេថាផ្អែមហ្នឹងតែខ្ញុំលិតខ្លួនឯងមកខ្ញុំដឹងនេះឥឡូវគេឡើងកាត់ហើយបងប្អូនត្រេននេះដើមទូចទេតែផ្លែល្អបាទ
Ý muốn cắt cái cua cái ấy chẳng nó cái chẳng đăng thà vì ai cắt bàn nữa mà dân chơi ta cắt nó phải có ai chơi ai chơi chẳng từ bà này train slow cho mong này ếm này em ta họ đi ra thấy tục rồi hai o này khơi nhỉมันโดนออทมอยังกัดบานจะได้เฮ้ยหรืองี้บ้านแม่นี่เทรนบานจัดมาโกยนเตี้ยเฮ้ยบองโปนี่จะได้เนี่ยบ้านคลายรอเป็นเต้นของโปเลยนี่เทรนไปเลยโกยนคลายสะอาดเลยให้ใส่กระชังได้ เดี๋ยวโอ้โนเทรนเกี่ยวกับมันลายสะอาดเป็นเทรนกันว่าลายสะอาดนะนี่เนี่ยช่วยกับเทรนได้บ้างต่อยังล่างโกยนไปหมดตีบมานี่ผมล่างเลยนี่มานี่ยังอะไรนี้กัดเทรนมันจะได้หายอะไรยังตะกัดดาวหมดตีบมาปลาในกอดกระพงตะโรเมอร์ดีละตากัวโรเมอร์คลายอย่างนั้นต้มใบบ้างโอ้จะเรียงบัดไอเนี่ยจะเรียงเหรอจะเรียงเตี้ยนี่เมียนดาราจำเรียงกำดอเลยโกยนเตี้ยบ้านโอนพูโอนพาดว่าบองพ่อนี่เทรนตัดกัดทำไมโอ้โหว่านี่เทรนมาเอาเตะท้ายบองพ่อนี่เชิงอัดบองพ่อนี่เนี่ยกัดเทรนมาba bạn mà ba nước kho trước ba phải lấy của hôn chưa riêng thiệt phải chỉ thằng tây là hoàn hoàn tạnh ác đang ngày phảiเทรนnó bay một cái đảo mà điกัดcon thì làกัดเทรนđây là đàoทอดตัวไหนนั่งเองทอดเลยอ๋อแม่สะอาดจำยังลูกเจ้าตะโนงจำยังตกอันนี้là hai khao lúc chào và văn vănอันนี้là hai khao thôi ông ơi ông mình là coi mà sao nó quan trọng là sao phải thế สัตว์เนี่ย